មកទៀតហើយអត់ដែរជេរប្តីដូចគេសោះខ្ញុំឆ្ងល់ណៃនេះអត់ដូចគេអញ្ចឹងមកប្រពន្ធគេព្រឹកល្ងាចជេរប្តីឲ្យទៅសៅអាទិត្យមិនឲ្យផឹកទេបងឯងនេះមកទៀតហើយលោកអើយម៉ានទៀតហើយហ្នឹង ឆ្លាស់កេះទៀត ខ្លាំងកែទៀតហើយលោកអើយលោកតំណាងមែនលោកអើយជាតិនេះបានប្រពន្ធអត់ចេះជេរ ប្រពន្ធណាចេះប្តីខ្លួនឯងប្តីខ្លួនឯងក៏ឲ្យស្រឡាញ់ខ្លួនឯងឥឡូវមិនផឹកយូរផឹកម្ដងសោះហ្នឹងណា តែឲ្យទៅសៅអាទិត្យឯងអត់ដូចគេអញ្ចឹងមើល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 ប្រពន្ធអាគ្នាជេរព្រឹកល្ងាចនោះ ខ្ញុំមិនដឹងខ្ញុំខុសគេចឹងឯង ជាតិនេះបងសំណាងណាស់លោកអើយ ប្រពន្ធណាដូចខ្ញុំអញ្ចឹង ហើយសាច់ខ្លែមទៀតមើលមួនទៀតមើលអើយ ចុះណាមិត្តភក្តិមកឯង មិត្តភក្តិបងមែន ហ្នឹងហើយ មកឡើយ2ម៉ោងហើយទេសួរវា2ម៉ោងហើយតើឃើញមកដល់ដឹងប្រកាច់អីវាទេ កើតអីដឹង ប្រពន្ធវាកាចណាដូចអូនឯងទេ ចាឥឡូវបែងនៅផឹកតែឯងសិនទៅធ្វើម្ហូបថែម ធ្វើម្ហូបម្ហូបអីទៀតអី ធ្វើម្ហូបថែមមួយមុខហ្នឹងមិនគ្រប់ធ្វើមួយមុខទៀតអត់ អើយទៅទៅទៅបងអានោះមកឡើយជាតិនេះសំណាងណាស់លោកអើយលោកហើយអាទៅគ្រប់យូរទៀតណា អើយអាអាមានម៉ូតូហើយអត់មានលុយចាក់សាំងទៀតអញឆ្ងល់ដែរអើយម៉ូតូឲ្យផ្ញើគេនឹងបណ្ដោយខ្ជិលណាដើរមកបណ្ដោយទេអាហេម៉ែអា មកធ្វើមិនទៀតណាឯងមើលប្រហែលម៉ោងប្រហែលម៉ោងអញអង្គុយចាំឲ្យផឹកប្រហែលម៉ោងមកប្រពន្ធអញធ្វើម្ហូប2មុខចាំឲ្យឡើងអញចាក់ឲ្យឆ្កែស៊ីបាត់ហើយនោះយូរពេក ក្រា2ម៉ោងសោះអា អា2ម៉ោងថ្ងៃផ្ទះឯងថ្ងៃណាផ្ទះឯងថ្ងៃណា តែអញចង់ភូមិហ្នឹងតា អាជិះម៉ូតូប្រហែលម៉ោងមិនដល់ ជិះម៉ូតូស្អីបើម៉ូតូអញអស់សាំង មកចាក់មកចាក់សាំង អញរកលុយណាចាក់បាន ស្អីគេអាខលុយចាក់សាំងអត់មាន អើ អេសាំងមួយលីត្រប្រហែលប្រហែលមកមានចោល សាំង76,000 អា6000បើបើអត់មានលុយចាយមកទៅចាក់សាំង free ហឹមចាក់នៅណា ចក់ចក់ក្បាលមកជើងឡើយនោះហ្គេស្បើគេចាក់សាំង free អាបើភ្លើហើយតែម៉ូតូជួយណា អញផ្ញើគេ ទៅយកម៉ូតូមកជូនទៅចាក់សាំង free អើបង វ៉ាវពិតជាអស្ចារ្យមែនហ្គេនស្បូនទឹកចិត្តល្អចាក់សាំង free ជូនដល់បងប្អូនប្រជាជនខ្មែរយើងទូទាំងប្រទេសនិយាយពិតធ្វើពិតទោះបីសាំងឡើងថ្លៃដល់កម្រិតណាក៏ដោយដែលប្រកាសចាក់សាំង free ចំនួនម៉ូតូសរុប10000ម៉ូតូទូទាំងប្រទេសការទីតាំងទី1នៅខេត្តត្បូងឃ្មុំឥឡូវនេះទីតាំងទី2បានមកដល់ស្រុកសូនីគមខេត្តសៀមរាបយើងហើយចាំមើលទីតាំងបន្ទាប់នៅខេត្តណាបងប្អូនកុំភ្លេចតាមដានទាំងអស់គ្នាណាហ្គេនស្បូនទឹកចិត្តល្អចាក់សាំង free ចំនួនម៉ូតូសរុប10000ម៉ូតូទូទាំងប្រទេសហ្គេនស្បូនស័ក្តិសមបំផុតសម្រាប់ការជួបជុំបងប្អូន។